អាឡូម៉ែនិយាយអញ្ចឹងចូលឆ្នាំទៅលេងសៀមរាបហ៎ម៉ែ ម៉ែឯងនៅសៀមរាបឪឯងនៅកំពង់សោមមែនបានឯងងាកដើរលេងងាកសាកថ្មជីវិតហ្នឹង បឹម ឯងធ្វើការរាល់ថ្ងៃហ្នឹងសល់លុយប្រហែលលានក្នុងខ្លួនហ្នឹង ខ្ញុំ ចូលឆ្នាំឆ្នាំហ្នឹងក៏អត់ឃើញក្បាលឯងមកអើតស្រុកមកអើតផ្ទះទេឯងត្រៀមខ្លួនឲ្យហើយអញផ្ដិតមេដៃកាត់ការឯងចោលហើយកុំជូឪឯងចូលជួយអញវាយទាំងឪឯងទៀតកំពុងតរលេះមិនដឹងវាយរឿងអីផងអីជីវិតតែហ្នឹងក៏វាទុកសោកសម្បើមម៉េះបន្តិចសាកថ្មជីវិតបន្តិចអស់ថ្មឥឡូវកុំឲ្យពិបាកអញសុកចិត្តធ្វើ power bank មកលៀនអំពែអញសាកជីវិតឯងភ្លឺដល់ជាតិក្រោយហ្មងឯងចង់ដឹងសាកមើលឯងរាល់ថ្ងៃហ្នឹងមានចេះខ្មាស់គេដែរគេអាយុសបាឡើងគេសល់លុយរាប់ម៉ឺនរាប់ពាន់លានដុល្លារគេចាប់ផ្ដើមពីបាតដៃទៅទេអង្គមកគ្រាប់ឲ្យគត់ប៉ាលឹមឡើងគេមិនហ៊ានចំណាយពេលខ្ជះខ្ជាយទៅបាត់ដៃបាត់ជើងផងគេសុកចិត្តបាញ់អាចចេញតាមរុនរោម ម៉ែអស់នៅ ថ្ងៃឡើងមិនទាន់គេស៊ីបាយហើយភ្លាមគេរត់ម៉ារ៉ាតុងភ្លាមយប់ឡើងគេមិនដែលដេកបិទភ្នែកទាំងសងខាងទេបើកមកចំហៀងបិទមកចំហៀងឯងនេះដេកបិទភ្នែកទាំងសងខាងឯងមានមើលគេដែរអញអត់ចេះនិយាយច្រើនទេអញនិយាយតែមួយម៉ាត់គត់អញឲ្យជំរើសឯងរើសខ្លួនឯងដាច់ខាតឯងអត់មានទៅសៀមរាបបានទេ ខ្ញុំចង់និយាយថាទៅលេងសៀមរាបនឹងទៅលេងមកគ្រួសារទាំងអស់គ្នាថ្លៃសបុតឡានសថាគារអីវ៉ាន់ហ្នឹងហូបចុកអីវ៉ាន់ហ្នឹងខ្ញុំអ្នកចេញទាំងអស់យើងទៅមកផ្ទះយើងទៅ ម្ដាយអើយ ហឹមកូនហើយកូនខំប្រឹងធ្វើការអីប្រឹងម៉េះមានពេលវេលាសម្រាប់សាកថ្មជីវិតអីខ្លះទៅម៉ែឮតែឆ្នាំហ្នឹងសៀមរាបគេធ្វើកម្មវិធីធំផងចាំម៉ែនាំឯងទៅលេងសៀមរាបម៉ែទិញកាភ្លើងជ័រអាធំឲ្យឯងមួយទៀតសម្រាប់សម្រួលទៅលេងសៀមរាបណាកូន បានអញ្ចឹងលឿនពេកកូនបត់អត់តន់ទេម៉ែ